ចិត្តសាស្ត្រនៅក្នុងការដាក់តម្លៃតើបងប្អូនជាអ្នកលក់បងប្អូនជាម្ចាស់អាជីវកម្មឬក៏បងប្អូនជាអ្នករកស៊ីតើបងប្អូនហ៊ានលក់ទំនិញក្នុងតម្លៃថ្លៃដែរឬទេភាគរយខ្ពស់ប្រកាសជាមិនហ៊ាននោះទេហើយអ្វីបានជាម្ចាស់អាជីវកម្មភាគច្រើននៅពេលដែលនិយាយទាក់ទងទៅនឹងការដាក់តម្លៃថ្លៃទៅលើផលិតផលរបស់គាត់គឺគាត់មិនហ៊ានព្រោះគាត់នឹងមានអារម្មណ៍ភ័ន្តច្រឡំមួយនឹកឃើញថាពេលណាដែលគាត់លក់ទំនិញរបស់គាត់ក្នុងតម្លៃថ្លៃឬក៏គាត់ដាក់ទំនិញរបស់គាត់ក្នុងតម្លៃថ្លៃគាត់នឹងបាត់បង់អតិថិជនរបស់គាត់តើបងប្អូននឹងទេការដាក់តម្លៃទៅលើផលិតផលគឺជាការចេះអត្តពលទៅលើការទាក់ទាញអតិថិជនការដាក់តម្លៃទៀតគឺទាក់ទាញប្រភេទអតិថិជនដែលមានបញ្ហាឬលុយកាក់ការដាក់តម្លៃខ្ពស់គឺទាក់ទាញប្រភេទអតិថិជនដែលគិតអំពីគុណប្រយោជន៍និងគុណតម្លៃរបស់ផលិតផលឥឡូវនេះការចាប់ផ្ដើមពីដើមទីនៃការដាក់តម្លៃឬក៏ចិត្តសាស្ត្រនៃការដាក់តម្លៃទៅលើទំនិញឬក៏សេវាកម្មរបស់បងប្អូនគឺវាជាការចាប់ផ្ដើមនៃជំហានដំបូងនៃការបើកផ្លូវនៃការទាក់ទាញនៃប្រភេទអតិថិជនរបស់បងប្អូនប្រសិនបើបងប្អូនដាក់តម្លៃទៀតប្រកបណាតំណែងរបស់បងប្អូនប្រកបជាទាក់ទាញអតិថិជនដែលគាត់មានបញ្ហារឿងលុយកាក់នៅពីរយខ្ពស់ប្រសិនបងប្អូនដាក់ក្នុងតម្លៃខ្ពស់ប្រកបណាបងប្អូននឹងអាចទាក់ទាញនៅអតិថិជនដែលគាត់គិតអំពីគុណតម្លៃនិងគុណប្រយោជន៍របស់ផលិតផលនោះតើបងប្អូនចង់បានប្រភេទអតិថិជនប្រភេទណាជាមួយនឹងការដាក់តម្លៃទៅលើសេវាកម្មឬក៏ផលិតផលរបស់បងប្អូនចុះពេលណាដែលយើងអាចដាក់តម្លៃថ្លៃបានគឺនៅពេលដែលបងប្អូនដឹងអំពីចំណុចពិសេសឬក៏គុណតម្លៃពិតប្រាកដឬក៏គុណភាពពិតប្រាកដរបស់សេវាកម្មឬក៏ផលិតផលរបស់បងប្អូនបងប្អូនអាចដាក់តម្លៃខ្ពស់បានចុះមួយទៀតបើយើងគិតថាបើសិនជាខ្ញុំដាក់តម្លៃខ្ពស់តើខ្ញុំអាចឈ្នះដៃគូប្រកួតប្រជែងរបស់ខ្ញុំដែរឬទេនៅកន្លែងនេះបងប្អូនត្រូវតែសួរខ្លួនឯងថាតើអាជីវកម្មរបស់បងប្អូនវាមានជាប់ពាក់ព័ន្ធអ្វីជាមួយនឹងដៃគូប្រកួតប្រជែងរបស់បងប្អូនប្រសិនបើដៃគូប្រកួតប្រជែងរបស់បងប្អូនគេលក់ក្នុងតម្លៃអន់អន់គុណភាពអន់អន់តើបងប្អូនចាំបាច់ត្រូវធ្វើតាមគេដែរឬទេកាលនេះបងប្អូនគួរមិនចាំបាច់ទៅខ្វាយខ្វល់អំពីដៃគូប្រកួតប្រជែងរបស់បងប្អូនទេបងប្អូនត្រូវតែយល់អំពីគំរូនៃអាជីវកម្មរបស់បងប្អូនឬក៏ការរកស៊ីរបស់បងប្អូនតើការរកស៊ីរបស់បងប្អូនមានចំណុចពិសេសនៅកន្លែងណាមានគុណតម្លៃនៅកន្លែងណាបងប្អូនមិនគួរខ្វាយខ្វល់ទាក់ទងទៅនឹងការលក់បញ្ចុះតម្លៃឬក៏ការដាក់តម្លៃទៀបទៀបដើម្បីឈ្នះដៃគូប្រកួតប្រជែងឬក៏ឈ្នះក្នុងទីផ្សារទេបងប្អូនត្រូវដឹងថាអាជីវកម្មណាផលិតផលណាដែលរស់ដោយសារតម្លៃវាក៏ស្លាប់ដោយសារតម្លៃដូចគ្នាពីព្រោះហេតុអ្វីជាបើសោតដែលខ្ញុំធ្លាប់ធ្វើការជាមួយនឹងក្រុមហ៊ុនមួយចំនួនដែលលក់ផលិតផលរបស់ខ្លួនឯងដែលផ្ដោតទៅលើតែតម្លៃជ្រើសទៅគឺលក់បានតែទំនិញក្នុងតម្លៃទៀបទៀបតម្លៃដែលពិបាកលក់ហើយទទួលបានអតិថិជនក្នុងការពិបាកទិញអតិថិជនជាទូទៅតេទៀងបានតែអតិជនខ្វាយខ្វល់អំពីផលិតផលទាំងឡាយណាដែលមានតម្លៃទាបបំផុតអតិជនដែលស្វែងរកផលិតផលដែលមានតម្លៃទាបជាទូទៅគាត់មិនសូវបានផ្ដោតទៅលើគុណតម្លៃឬក៏អ្វីដែលជាគុណប្រយោជន៍ឬក៏អត្ថប្រយោជន៍នៃផលិតផលនោះទេហើយនេះផលិតផលមួយចំនួនតែងតែយកគោលការណ៍ឬក៏ចំហនៃការដាក់តម្លៃទាបដើម្បីលក់បានច្រើនតែស្លាប់ទៅវិញដោយសារការលក់ក្នុងតម្លៃឬក៏យកតម្លៃជាអត្ថប្រយោជន៍ពីគ្នាពីព្រោះថាជាទូទៅផលិតផលប្រភេទនោះច្រើនតែលក់ឡៃឡងនៅពេលណាមួយច្រើនតែលក់លាំងឃ្លាំងលក់លាំងស្តុកនៅពេលណាមួយដោយសារតែវិធីសាស្ត្រនៃការលក់ឬវិធីសាស្ត្រនៃការធ្វើទីផ្សារដែលផ្ដោតទៅលើតម្លៃជាគោលចម្បងបងប្អូនត្រូវយល់អំពីចិត្តសាស្ត្រក្នុងការដាក់តម្លៃឬក៏តំណែងថ្លៃមនុស្សជាទូទៅគឺចូលចិត្តតំណែងដែលមានតម្លៃថ្លៃរបស់ brand របស់ដែលមានតម្លៃថ្លៃហើយដើម្បីពីព្រោះពួកគាត់មានអារម្មណ៍ថាអស្ចារ្យពួកគាត់មានអារម្មណ៍ថាមោទនភាពនិងមានអត្តមភាពនៅពេលដែលគាត់
មានរបស់តម្លៃថ្លៃរបស់ល្អនៅក្នុងដៃឬក៏នៅក្នុងការប្រើប្រាស់មិនថាម៉ូតូដែលមានតម្លៃថ្លៃមិនថាឡានដែលមានតម្លៃថ្លៃមិនថាសម្ភារៈឬក៏ទូរស័ព្ទដៃឬក៏ខោអាវឬក៏អ្វីផ្សេងទៀតមានតម្លៃថ្លៃហើយរបស់ទាំងអស់នោះវាមានគុណភាពល្អពិតមែនហើយមានគុណតម្លៃពិតមែនពេលនោះអ្នកដែលប្រើប្រាស់ឬក៏ជាម្ចាស់ទៅលើផលិតផលនោះទោះបីជាគាត់ទិញក្នុងតម្លៃថ្លៃក៏គាត់មានអារម្មណ៍ថាគាត់មានមោទនភាពបងប្អូនសាកមកខ្លួនគិតខ្លួនឯងមើលពេលណាដែលបងមានខ្សែកពេជ្រនាឡិកាពេជ្រឬក៏របស់ដែលមានតម្លៃក្នុងដៃតើបងប្អូនមានមោទនភាពទេប្រកបគាត់ជំនាញចុះហេតុអ្វីបើសិនជាបងប្អូនជាម្ចាស់ជាការវិញតើបងប្អូនរកស៊ីឬក៏ធ្វើប្រតិបត្តិការទៅលើការលក់ផលិតផលឬក៏សេវាកម្មរបស់បងប្អូនតើបងប្អូនប្រគល់បច្ចេកទេសទៅលើតម្លៃដែរឬទេបើសិនជាបងប្អូនយកទៅយុទ្ធសាស្ត្រគោលការណ៍នៃការដាក់តម្លៃជាគោលចម្បងបងប្អូននឹងស្លាប់ដោយសារតម្លៃហើយបងប្អូននឹងបានបញ្ចប់នៅជីវកម្មរបស់បងប្អូនដោយសារតម្លៃនេះឯងបងប្អូនអាចសង្កេតមើលបបិសាខ្លួនឯងផ្ទាល់ទៅបើសិនជាបងប្អូនជាអ្នកលក់នៅក្នុងក្រុមហ៊ុនណាមួយបងប្អូនជាម្ចាស់អាជីវកម្មខ្លួនឯងនៅកន្លែងនេះបងប្អូនត្រូវគិតថាមនុស្សទទួលបានបទពិសោធន៍ល្អទៅលើការទិញពួកគាត់នឹងអាចគិតរំលងអំពីថ្លៃឬក៏តម្លៃឥឡូវនេះអ្វីដែលបងប្អូនជាអ្នកលក់អ្វីដែលបងប្អូនជាម្ចាស់អាជីវកម្មអ្វីដែលបងប្អូនជាអ្នកធ្វើទីផ្សារដែលត្រូវធ្វើឲ្យអតិថិជនគាត់មើលរំលងនៅថ្លៃទៅលើតំណែងឬក៏សេវាកម្មរបស់បងប្អូននោះគឺការផ្ដល់បទពិសោធន៍ល្អទៅលើការទិញការផ្ដល់បទពិសោធន៍ល្អទៅលើការទំនាក់ទំនងរបស់បងប្អូនជាមួយនឹងអតិថិជនបងប្អូនគួរកុំជ្រើសរើសយុទ្ធសាស្ត្រនៃការប្រជែងតម្លៃទាបទាបហើយគិតថានឹងទទួលបានអតិថិជនច្រើនវាមិនមែនជាគោលការណ៍ល្អនោះទេវាគឺជាចំណុចដែលថយក្រោយនោះទេបងប្អូនក៏លើកមើលទៅមិនថាក្រុមហ៊ុនណាដែលចូលចិត្តលេងតម្លៃដើម្បីយកឈ្នះដៃគូប្រកួតប្រជែងឬក៏លក់ក្នុងតម្លៃទាបដើម្បីប្រកួតជាមួយនឹងដៃគូប្រកួតប្រជែងដែលមិនយកនៅអ្វីដែលជាលក្ខណៈពិសេសរបស់ផលិតផលរបស់ខ្លួនឯងដែលផ្លាស់ពីគេក្រុមហ៊ុននោះច្រើនតែលក់មិនដាច់ទេផលិតផលច្រើនតែលក់ឡៃឡង់ឬក៏លៀងឃ្លៀងឬក៏លៀងស្តុកងាកមកវិញនៅចំណុចនេះបងប្អូនត្រូវតែទី1បងប្អូនត្រូវតែបត់ផ្ដោតបបិសោតល្អក្នុងការទិញតើអតិជនទី2ផលិតផលរបស់បងប្អូនត្រូវតែជាផលិតផលដែលមានគុណតម្លៃមានចំណុចពិសេសខុសពីគេពិតប្រាកដឥឡូវនេះរឿងចាំបាច់ដែលបងប្អូនត្រូវតែគិតនៅកន្លែងនេះគឺបងប្អូនត្រូវតែងាកមកមើលផលិតផលឬក៏សេវាកម្មរបស់បងប្អូនតើពេលនេះមានគុណតម្លៃគ្រប់គ្រាន់ដែលយើងអាចដាក់ក្នុងតម្លៃថ្លៃហើយផ្ដល់បបិសោតល្អទៅលើការទិញទៅកាន់អតិជនគោលដៅរបស់បងប្អូនដែរឬទេអតិជនគោលដៅវាជាចំណុចចាប់ផ្ដើមដែលខ្ញុំលើកឡើងទៅលើបើសិនជាការដាក់តម្លៃដំបូងរបស់បងប្អូនដាក់ក្នុងបាយទៀតបងប្អូននឹងស្រូបបានអតិថិជនដែលមានបញ្ហារឿងលុយកាក់បើសិនជាបងប្អូនដាក់ក្នុងតម្លៃខ្ពស់បងប្អូននឹងស្រូបបានជាមួយអតិថិជនដែលគាត់ពិចារណាទៅលើគុណភាពប៉ុន្តែនៅត្រង់ចំណុចនេះបងប្អូនត្រូវតែមានភាពប្រកបជាទៅលើផលិតផលឬក៏សេវាកម្មរបស់បងប្អូនតើវាមានគុណភាពតើវាអាចធានាតើវាមានគុណតម្លៃឬក៏មានចំណុចពិសេសហើយឬនៅបើសិនជាវាជាផលិតផលឬក៏សេវាកម្មដែលនៅក្រោមដៃគូប្រកបជែងឬក៏វាមិនទាន់មានចរិតពិសេសអីទេបងប្អូនអាចអនុវត្តការលក់យកជាបរិមាណបានប៉ុន្តែវាក៏មិនស្ថិតនៅក្នុងភាពយូរអង្វែងនៃដំណើរការជីវកម្មដែលស្វែងរកប្រាក់ចំណេញនោះដែរព្រោះថាបងប្អូនជួបតែអតិថិជនលំបាកលំបាកអតិថិជនដែលរអ៊ូរទាំអតិថិជនដែលមានហេតុផលបែបនេះបែបនោះហើយចង់បានតែតម្លៃទាបបំផុតតាមដែលអាចធ្វើបានបងប្អូនអាចពិចារណាខ្លួនឯងថាតំណែងហេតុអ្វីបានវាមានបែបផែនតម្លៃគេដាក់ខុសៗគ្នាលក់នៅផ្សារធម្មតាលក់នៅផ្សារទំនើបលក់នៅក្នុងហាងធំៗហេតុអីមិនដាក់លក់នៅក្នុងចម្រុះគ្នាទៅពីព្រោះថាតំណែងទាំងអស់នោះវាមានអតិជនគោលដៅដែលស្រូបរៀងរៀងខ្លួនហើយនេះតើ level នៃផលិតផលឬក៏សេវាកម្មរបស់បងប្អូនស្ថិតក្នុង level កម្រិតណាខ្ពស់ទាបឬក៏ស្ថិតនៅក្នុងលំដាប់ខ្ពស់ grade Aនៅក្នុងទីផ្សារតំបន់របស់បងប្អូនបងប្អូនអាចពិចារណាបានហើយងាកមកអភិវឌ្ឍនៅផលិតផលឬក៏សេវាកម្មរបស់បងប្អូនដើម្បីឆ្លើយតបជាមួយនឹងតម្រូវការនៃការដាក់ថ្លៃហើយនឹងអតិជនគោលដៅរបស់បងប្អូនហើយនេះចូលបងប្អូនលុបបំបត្តិចោលនៅរនាំងមួយថាខ្ញុំមិនហ៊ានដាក់តម្លៃថ្លៃទេខ្លាចបាត់បង់អតិជនខ្លាចមិនលក់មិនឈ្នះដៃគូប្រកួតប្រជែង
ឈប់គិតឈប់ខ្វល់នៅកន្លែងនេះវាជាគំនិតបុរាណបំផុតបងប្អូនត្រូវតែងាកមកតើផលិតផលរបស់បងប្អូនបានផ្ដល់អបអរសាទរល្អនឹងការប្រើប្រាស់ទៅកាន់អ្នកប្រើប្រាស់ហើយឬនៅផលិតផលរបស់បងប្អូនមានគុណសម្បត្តិមានចំណុចពិសេសមានអ្វីដែលបានដោះស្រាយហើយវាមានភាពប្រកបជា 100% ដែលបងប្អូនជឿជាក់នៅផលិតផលរបស់បងប្អូននៅក្នុងដៃទៅកាន់អ្នកប្រើប្រាស់ដែរនៅបើសិនជាវាមានភាពប្រកបជា 100% បងប្អូនកុំខ្លាចបងប្អូនចាប់ផ្ដើមរៀនដាក់តម្លៃវាឲ្យសមស្របជាមួយនឹងតម្លៃនៃផលិតផលរបស់យើងពេលនោះវានឹងស្រូបប្រអតិជនដែលជាយាមប្រនៅគុណតម្លៃឬក៏គុណប្រយោជន៍ក្នុងអាដាមភាពដូចខ្ញុំលើកឡើងខាងលើចឹងតើបងប្អូនចង់ពាក់នាឡិកាដែលមានតម្លៃថ្លៃនៅក្នុងដៃឬដៃឬអត់បងប្អូនចង់ប្រើប្រាស់ឡានដែលមានតម្លៃថ្លៃខ្សែខ្សោខ្សែកពេជ្រឬក៏ទូរស័ព្ទដៃថ្លៃថ្លៃឬក៏សម្ភារៈថ្លៃថ្លៃដែរឬអត់ហើយដើម្បីបានផលិតផលទាំងអស់នោះលក់បានក្នុងតម្លៃថ្លៃដោយសារតែគេបានសម្លេចយកអតិជនរួចទៅហើយជាមួយនឹងការដាក់ថ្លៃតាំងពីដើមទីហើយនេះចំណុចនៃចិត្តសាស្ត្រនៃការដាក់ថ្លៃទៅលើទំនិញបងប្អូនអាចសិក្សាបន្ថែមបានរាប់តាំងពីតួលេខទៅលើការដាក់ថ្លៃជាទូទៅក្នុង costing គេច្រើនតែដាក់លេខដែលមានកតុយ5កតុយ7ឬក៏កតុយ9ឧទាហរណ៍តែ99ដុល្លារ19ដុល្លារ18ដុល្លារ15ដុល្លារ99,999ដុល្លារហើយអ្វីបានគេដាក់តួលេខបែបនេះបងប្អូនទៅដឹងវាក៏ជាតួលេខរួមចំណែកទៅលើការ saving នៅទៅលើផលិតផលរបស់បងប្អូនដែរលេខ9និងលេខ7និងលេខ5វាជាលេខក្នុងការតថ្លៃទៀតបើក្នុងភាសាមួយទៀតហៅលេខហុងស៊ុយយើងគិតថាអញ្ចឹងទៅប៉ុន្តែយើងត្រូវតែយល់ពីចិត្តសាស្ត្រក្នុងការលក់វាមិនមែនជាលេខហុងស៊ុយអីនោះណានោះទេវាគឺជាលេខក្នុងការពិបាកក្នុងការតថ្លៃឧទាហរណ៍ថាបងប្អូនលក់20ដុល្លារអ្នកទិញប្រកាសទៀតត18ដុល្លារ15ដុល្លារប៉ុន្តែបើបងប្អូនលក់29ដុល្លារអ្នកទិញប្រកាសទៀតត27ដុល្លារឬក៏26ដុល្លារវាគឺជាចិត្តសាស្ត្រក្នុងការដាក់ថ្លៃកន្លែងនេះគ្រាន់តែជាចំណែកមួយដែលខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនតែប៉ុណ្ណោះលើតួលេខក្នុងការដាក់ costing នៅលើផលិតផលឬក៏សេវាកម្មរបស់បងប្អូនប៉ុន្តែចំណុចសំខាន់គឺអ្វីដែលខ្ញុំលើកឡើងខាងលើនៅក្នុងវីដេអូនេះតើបងប្អូនយល់យ៉ាងណាចំពោះចិត្តសាស្ត្រក្នុងការដាក់ថ្លៃហើយបងប្អូនហ៊ានតម្លើងតម្លៃទៅលើផលិតផលឬក៏សេវាកម្មរបស់បងប្អូនដែរទេចូលបងប្អូនកុំរស់ទៅលើអាជីវកម្មរបស់បងប្អូនដោយរបៀបឬក៏វិធីសាស្ត្រនៃការតម្លាក់តម្លៃលក់តម្លៃទៀតទៀតដើម្បីទទួលបានអតិថិជនបងប្អូនកលែងមើលខ្លួនឯងទៅរកថាបងប្អូនជាអ្នកទិញវិញតើបងប្អូនចង់ទិញនៅក្រុមហ៊ុនណាដែលលក់ផលិតផលលៀងឃ្លៀងលក់តម្លៃថោកថោកទៀតទៀតឬក៏យ៉ាងម៉េចដល់ពេលដែលក្រុមហ៊ុនឬក៏ផលិតផលនោះលក់នៅតម្លៃទៀតទៀតឬទីមួយដែលបងប្អូនគិតបងប្អូនក៏ទីគិតថាផលិតផលនោះអត់មានគុណភាពល្អប្រហែលទេហើយបងប្អូនប្រើប្រាស់ក៏មិនសូវពេញចិត្តទាំងស្រុងដែរបងប្អូនប្រើប្រាស់ដោយសារអ្វីដោយសារទៅតាមលក្ខណៈនៃទឹកលុយលក្ខណៈនៃជីវភាពអីមួយចំនួនឧទាហរណ៍បែបនេះតែមែនតែនទៅបងប្អូនក៏ចង់បានរបស់ល្អបងប្អូនក៏ចង់បានអ្វីដែលជួយបងប្អូនមានអារម្មណ៍រីករាយមានអារម្មណ៍ភាពហើយមានភាពតាក់ទាញឲ្យគេកោតសរសើរដូចគ្នាងាកមកការរស់ស៊ីឬក៏យើងដាក់តម្លៃលើផលិតផលឬក៏សេវាកម្មរបស់យើងក៏ដូចគ្នាបងប្អូនត្រូវតែគិតអំពីចិត្តសាស្ត្របែបនេះដាក់ចូលក្នុងអាជីវកម្មរបស់បងប្អូនជាចុងក្រោយសូមជូនពរបងប្អូនជាអ្នកលក់ជាម្ចាស់អាជីវកម្មជាអ្នករស់ស៊ីនិងបងប្អូនដទៃទៀតសូមទទួលបាននូវភាពជោគជ័យនៅក្នុងដំណើរជីវិតនិងគ្រប់ភារកិច្ចសូមបងប្អូនទទួលបាននូវសុខភាពល្អសូមអរគុណ។